បន្លាចូលបងបន្លាចូលមកបន្លាប្រហែលអស់ដាក់ចូលយើងកូរបន្លាយើងឲ្យបានស្រួយល្អមុនញ៉ាំស្រួយបានឆ្ងាញ់បងប្អូនកូរចង់ឡើងចង់ឡើងចង់អឺទៅត្រូវខ្លាញ់ណាស់ប៉ុណ្ណានេះនាងបងប្អូនទាំងអស់គ្នាកន្លះពងខ្ញុំបានច្រើនឥឡូវដួសដាក់ចានសិនបងប្អូនក្លិននឹងឈ្ងុយហ្មងតែដឹងរសជាតិយ៉ាងណាបងប្អូនទាំងអស់គ្នាឆ្ងាញ់ឬមិនឆ្ងាញ់តែខ្ញុំប្រាប់តាមហ្នឹងណាដួសដាក់ចានចឹងមកក្តៅហ៎បងប្អូនដួសដាក់ចឹងមកបងប្អូនឃើញណាហើកន្លែងអង្គុយញ៉ាំសិននាងបងប្អូនហើកន្លែងបានញ៉ាំហើយព្រោះកន្លាប់យើងបានឆ្អិនហើយឥឡូវសុំមួយសិនណាបងប្អូនអំពងហើយសុំជ្រលក់ជាមួយទឹកត្រីកោះកុងសុំញ៉ាំម្ដងបងប្អូនទាំងអស់គ្នាដាក់ចឹងមកធ្វើឆាប់អូយបងប្អូនមកនេះស្លាប់បាត់កញ្ញាញ៉ាំពេលអំពងរួយមានក្លិនឆ្អេះមានអីទេបាត់ក្លិនអស់លីងនេះបងប្អូនចឹងមកអូមួយទៀតមួយទៀតបងប្អូនណាបងប្អូនដាក់ជ្រលក់លើកជ្រលក់លើកចឹងមកសុំញ៉ាំបងប្អូនអរគ្នាតំណងខ្លាំងបងប្អូនអរគ្នាពេលអំពងឆ្អិននឹងឈ្ងុយពេលឆៅនឹងក្លិននឹងឆ្អេះឆ្អេះតែអត់កើតទេឈ្ងុយខ្លាំងហ្មងសុំញ៉ាំណាបងប្អូន។